ប៉ែបើសិនតែគាត់ខ្លាចយើងក៏ឲ្យលឺថាបលិសអូស្អប់ហ្នឹងអាបលិសនេះបលិសគេហៅថាបលិសស្អីបលិសអីដែរគម្រាមកំហែងបលិសដល់ចាប់មន់ប្រជាជនទៅរំលោភកូនរបស់ប្រជាជនឧទាហរណ៍អានឹងអត់បានទេទោះបីយើងមានបលិសបណ្ណាក៏ដោយក៏ធ្វើការងារមិនបានដែរអញ្ចឹងហើយបានយើងខិតខំប្រឹងប្រែងនឹងការថាណែពង្រឹងវិន័យវិជ្ជាជីវៈនគរបាលធ្វើឲ្យនគរបាលខ្លាយទៅជានគរបាលរបស់ប្រជាពលរដ្ឋពិតប្រាកដ